ព្រឹត្តិការណ៍ពិសេសរបស់ប្រធានអាស៊ានដែលជារដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនបានថ្លែងថាសម្រាប់ដំណើរទស្សនកិច្ចលើកទី3របស់លោកទៅកាន់ប្រទេសមីយ៉ាន់ម៉ាដែលក្រុងធ្វើឡើងនៅក្នុងខេត្តកញ្ញាលោកនឹងប្រង្ប្រែងឲ្យអស់ពីសមត្ថភាពដើម្បីស وم ជួបជាមួយអ្នកស្រីអុងសានស៊ូជីមេដឹកនាំរដ្ឋាភិបាលស៊ីវិលដែលត្រូវបានទម្លាក់ពីដំណែងកាលពីខែគຸមខែ ឆ្នាំ2021លោកប្រាក់សុខុនបានបញ្ជាក់ថាការប្រឹងសមមេដឹកនាំយោធាមីយ៉ាន់ម៉ាសុំជួបអ្នកស្រីអង្សានស៊ូជីគឺដើម្បីរកច្រកច្រកចេញពីវិបត្តក្នុងប្រទេសមួយនេះនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel New Asia ដែលបានធ្វើបទសម្ភាសជាមួយលោកប្រាក់សុខុនកាលពីពេលថ្មីថ្មីយោងតាមការចុះផ្សាយរបស់សារព័ត៌មាន CNA លោកប្រាក់សុខុនក្រុងធ្វើទស្សនៈកិច្ចទៅកាន់ប្រទេសមីយ៉ាន់ម៉ានៅក្នុងសប្តាហ៍ទី2នៃខែកញ្ញា ដ <imit> ែល <imit> នេះនឹងប្រព្រឹត្តទៅមុនកិច្ចប្រជុំមហាសន្និបាតរបស់អង្គការសហប្រជាជាតិនៅថ្ងៃទី13ខែកញ្ញាដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2022ក្នុងទីក្រុងញូវយ៉កបើតាមព្រះសិទ្ធិពិសេសរបស់ប្រធានអាស៊ានអ្នកស្រីអងសានស៊ូជីគឺជាតួអង្គនយោបាយដ៏សំខាន់សម្រាប់ការនាំមកនៅសន្តិភាពនិងផ្សះផ្សាជាតិនៅក្នុងប្រទេសមីយ៉ាន់ម៉ាលោកថ្លែងជាភាសាអង់គ្លេសនិងប្រែសម្រួលជាភាសាខ្មែរថា រឿងសំខាន់បំផុតដែលយើងនឹងសួរក៏ដូចជាពិភាក្សាជាមួយអ្នកស្រីអង្សានសុជីនោះគឺទស្សនៈរបស់គាត់ពាក់ព័ន្ធជាមួយអនាគតនៃប្រទេសមីយ៉ាន់ម៉ាថាតើអ្នកស្រីមើលឃើញច្រកចែងពីវិបត្តិយ៉ាងម៉េចហើយថាតើអធិបតិយ្យនយោបាយរបស់គាត់អាចមានតំនឹងនៅក្នុងដំណើរការនយោបាយនិងកិច្ចសន្តិនិនយោបាយយ៉ាងម៉េចចំណុចមួយទៀតយើងនឹងសួរគាត់នោះគឺថាតើគោលការណ៍អហិង្សារបស់គាត់អាចជះឥទ្ធិពលទៅដល់ភៀកីចំនួនប្រដាប់អាវុធទាំងអស់ឲ្យបញ្ឈប់នៅអំពើហិង្សាដោយរបៀប ដំណើរទស្សនកិច្ចរបស់លោកប្រាក់សុខុនចំនួន2លើកទៅកាន់ប្រទេសមីយ៉ាន់ម៉ាលោកមិនមានឱកាសបានជួបជាមួយអ្នកស្រីអងសានសុជីឡាយដោយសារព្រមមានការអនុញ្ញាតពីមេដឹកនាំរបបសឹកភូមិ។ VOA មិនទាន់អាចសុំការឆ្លើយតបពីស្ថានទូតមីយ៉ាន់ម៉ាប្រចាំទីក្រុងភ្នំពេញតាមផ្សាយអ៊ីមែលបាននៅឡើយទេ។អ្នកស្រីជ្រាវនៅវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់ប៊ុនណាមើលឃើញថាដំណើរទស្សនកិច្ចលើកទី2 អ្វីរបស់ប្រេសិតពិសេសប្រធានអាស៊ាននេះមានសង្ឃឹមតិចណាស់ដើម្បីបានជួបជាមួយអ្នកស្រីអង្សានស៊ូជីដោយសារមេដឹកនាំយុធាភូមិមានតែយកលេសថាមេដឹកនាំរដ្ឋាភិបាលស៊ីវិលរូបនោះកំពុងស្ថិតក្នុងនីតិវិធីរបស់តុលាការបើតាមលោកវ៉ាន់ប៊ូណាសេណារីយ៉ូមួយទៀតអាចកើតឡើងនោះគឺប្រេសិតពិសេសរបស់អាស៊ានអាចមានឱកាសជួបជាមួយដំណាងរបស់អ្នកស្រីអង្សានស៊ូជីបើសិនជាអ្នកស្រីអង្សានស៊ូជីអាចជួបជាមួយប្រេសិតពិសេសរបស់អាស៊ានបាន ខ្ញុំគិតថាគ្រឿងនឹងគឺជារឿងចាំបាច់ដែលកម្ពុជានិយាយថាតើមានដំណាក់កាលអីដែលចាប់ផ្ដើមឲ្យពីគេថាអស់នឹងអាចចូលទៅដល់ចាស់ហាក់ផ្ដោតទៅលើនយោបាយបាទលោកបន្តថាកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងនាមជាប្រធានអាស៊ានដើម្បីដោះវិបត្តមីយ៉ាន់ម៉ាដែលជាស ма ជីករបស់សមាគមអាស៊ានដែលនោះជាការញែកផ្លូវសម្រាប់អនាគតប្រទេសពិសេសរបស់ប្រធានអាស៊ានថ្មីជាពិសេសបើបានជួបជាមួយអ្នកស្រីអុងសានស៊ូជីរិតតែធ្វើឲ្យ រិទ្ធិពិសេសកាន់តែជ្រៀបច្បាស់ពីឫសគល់នៃបញ្ហាហើយដាក់ជាយន្តការដើម្បីដោះស្រាយកាន់តែលឿនអ្នកវិភាគនយោបាយលោកមដិតមាសនេះលើកឡើងថាកម្ពុជាក្នុងនាមជាប្រធានអាស៊ានហាក់មិនទទួលបានលទ្ធផលអ្វីជាដុំគំួនឡើយពាកព័ន្ធជាមួយការដោះស្រាយវិបត្តិនៅមីយ៉ាន់ម៉ាស្របពេលដែលអាស៊ានកំពុងតែแบกបាក់សាមគ្គីភាពគ្នីព្រមទាំងមានបញ្ហាជាច្រើនបាននឹងកំពុងផុសឡើងជាពិសេសសង្គ្រាមនៅអ៊ុយក្រែន អ្នកវិភាករូបនេះបន្តថាលោកមិនមានសង្ឃឹមថាមេដឹកនាំយោធានិងអនុញ្ញាតឱ្យប្រេសិតពិសេសរបស់ប្រធានអាស៊ានជួបជាមួយអ្នកស្រីអងសានស៊ូជីឡៃហើយថាបើពួកគេឱ្យជួបលុះត្រាតែមានការចរចាណាមួយមុនដំណើរទស្សនកិច្ចលើកទី3មិនបន្តជំនឿថាលោកបានទទួលផលជា គូនដែរតែបើសិនជាមានការចរចាក្រៅតកមុនប្រើពីឥឡូវទៅថានេះវាអាចធ្វើទៅបាននឹងចាំករណីពិសេសអញ្ជើញទៅវាល្អម្ល៉េះយ៉ាង នៅក្នុងកិច្ចពិភាក្សាមួយកាលពីថ្ងៃទី21ខែកក្កដាដែលរៀបចំដោយវិជាស្ថានសិក្សាអាស៊ីអគ្នេយ៍យូស៊ូហ្វអ៊ីសាដែលមានមូលដ្ឋានក្នុងប្រទេសសិង្ហបុរីលោកប្រាក់សេខុនប្រេសិតពិសេសរបស់ប្រធានអាស៊ានបានថ្លែងថាមតិបាយរបស់កម្ពុជានៅក្នុងការដោះស្រាយវិបត្តិមីយ៉ាន់ម៉ាទទួលបាននូវមតិជំរោះទៀងមតិរិះគន់និងពាក្យសរសើរក៏ប៉ុន្តែលោកបញ្ជាក់ថាកម្ពុជាដើទៅជាមួយភាពច្បាស់លាស់ថាវិបត្តិមីយ៉ាន់ម៉ាគឺជាចាក់ស្រេះ អយប្រវត្តិសាស្ត្រនិងបញ្ហានយោបាយដ៏ស្មុគស្មាញហេតុនេះមានគីរបស់កម្ពុជាដែលទៅតាមភាពជាក់ស្តែងនិយមពលគឺមាត់ជោបាយម្ដងមួយជំហានម្ដងមួយជំហានលោកថ្លែងជាភាសាអង់គ្លេសនិងប្រែសម្រួលជាភាសាខ្មែរថាសម្រាប់អ្នកដែលចង់ឃើញបញ្ហាត្រូវបានដោះស្រាយភ្លាមភ្លាមខ្ញុំខ្លាចថាវាមិនកាត់ឡើងនោះទេការអត់ធ្មត់គឺជាអ្វីដែលយើងអាចធ្វើបានវាគ្មាននោះឡើយផ្លូវកាត់និងដំបងទៅក៏ដូចជាធនាំពិសេសដើម្បីដាល់ចេញពីវិបត្តនេះ បញ្ជាក់ថានៅក្នុងដំណើរទស្សនកិច្ចលើកទី2របស់ប្រេសិតពិសេសរបស់ប្រធានអាស៊ានដែលធ្វើឡើងកាលពីចុងខែមិថុនាដល់ដើមខែកក្កដានេះលោកប្រាក់សុខុនបានអះអាងថាដំណើរទស្សនកិច្ចនេះមានវัฒនភិបគួរឲ្យកត់សម្គាល់ខ្លះៗដែរហើយលោកថាវានឹងបើកច្រកថ្មីយ៉ាងហොត់ណាស់សម្រាប់ការចរចានយោបាយពីក្របភៀគីចំនួននៅពេលខាងមុខទោះជាយ៉ាងណាលោកបញ្ជាក់ថានេះអាស្រ័យលើភៀគីពាក្យពួនក្នុងប្រទេសមីយ៉ាន់ម៉ា រីការពីរាជធានីភ្នំពេញខ្ញុំហានូយ VOV